បងអាណាជាបាសួស្តីបងប្អូនទាំងអស់គ្នាចាបន្ទាប់ពីកូនទាំងអស់គ្នាបានរៀនការសរសេរហ្មងក៏ចាការសរសេរ15ហើយយើងនៅក្នុងវីដេអូនេះអ្នកគ្រូនឹងមកបង្រៀនកូនទាំងអស់គ្នាសរសេរ15គឺជាការសរសេរដោយចាប់ដើមដំបូងគេគឺលេខ1និងលេខ6ដែលជាចំនួនមាន2ខ្ទង់ចាអញ្ចឹងសូមកូនទាំងអស់គ្នាមើលមកលើក្តារខៀនចាអញ្ចឹងអ្នកគ្រូចង្អុលនេះគឺជាចំនួនក្របបាល់ត្រូវអត់កូនចាក្របបាល់ទាំងអស់នេះគឺមានចំនួន16កូនទាំងអស់គ្នាបានដឹងនេះគឺ10រីឯនេះគឺ6យើងអានថា15 ចាអញ្ចឹងអ្នកគ្រូនឹងបង្ហាញការសរសេរដោយផ្អែកតាមជំហាននៅផ្នែកខាងនេះសូមកូនមើលចាកូនមើលទាំងអស់គ្នានេះកូនឃើញអត់ចាគឺការសរសេរ16គឺមានលេខចូលរួមលេខ1និងលេខ6គឺដំបូងគេកូនទាំងអស់គ្នាត្រូវសរសេរលេខ1ចាប់ផ្ដើមអ្នកគ្រូនឹងបង្ហាញចាកូនគួចហើយកូនកងឡើងទៅលើហើយចុះមកខាងក្រោមងាកទៅឆ្វេងបន្តិចទីឯលេខ6កូនគួចខាងក្នុងចេញមកខាងក្រៅបែបនឹងមកកូនកោងឡើងទៅលើកោងចុះមកខាងក្រោមឡើងទៅលើងាកទៅឆ្វេងបន្តិចនេះគឺទទួលបាន6ចាយើងដើម្បីឲ្យកូនកាន់តែច្បាស់នៃការសរសេរ16អ្នកគ្រូនឹងបង្ហាញការសរសេរនៅលើក្តារខៀនសូមកូនមើលទាំងអស់គ្នាចាយើង16គឺជាលេខដែលមាន2ខ្ទង់ដែលមានលេខចូលរួមលេខម៉ានកូនចាលេខ1យើងកូនសរសេរដំបូងគេគឺលេខ1ចាប់ផ្ដើមចានេះកូនគួចបែបនឹងមកកោងឡើងទៅលើចុះមកខាងក្រោមងាកទៅឆ្វេងបន្ទាប់ទៀតគឺមានលេខម៉ាននេះកូនចាលេខ6ចាកូនគួចចូលខាងក្នុងចាកោងចុះមកខាងក្រោមងាកទៅស្ដាំឡើងទៅលើកោងចុះមកខាងក្រោមងាកទៅឆ្វេងហើយឡើងទៅលើហើយងាកមកឆ្វេងបន្តិចនោះកូននឹងទទួលបាន6ម្ដងទៀតចាកូនសរសេរលេខ1ចាបន្ទាប់មកទៀតកូនសរសេរលេខ6នេះកូនឃើញទទួលបាន6ចាដើម្បីឲ្យកូនទាំងអស់គ្នាកាន់តែច្បាស់អ្នកគ្រូមានលំហាត់ចំនួន2ចានេះកូនមើលលើក្តារខៀនលំហាត់ទី1នេះចូលកូនធ្វើគំនូសចំនួន6ចានេះអ្នកគ្រូចង្អុលនេះគឺ16ពេញលេញដែលអ្នកគ្រូបានធ្វើឲ្យអស់ហើយនេះសតែជាគំនូស16ចាកូនទាំងអស់គ្នាគ្រាន់តែយកខ្មៅដៃក៏បាន color ក៏បានដែរត្រូវអត់ចាដល់ចាប់ដើមដំបូងគេគឺលេខ1បន្ទាប់គឺលេខ6នោះកូននឹងទទួលបាន6ចាបន្ទាប់ទៀតចានេះគឺលេខ2ចូលកូនសរសេរចំនួន6ចានេះគឺជា6ចាតែអ្នកគ្រូបានធ្វើជាគំរូនេះគឺជាទីតាំងដែលកូនត្រូវសរសេរចាអញ្ចឹងលំហាត់ទាំងពីរនេះសូមកូនទាំងអស់គ្នាចូលរួមវឹកហាត់ធ្វើទាំងអស់គ្នាបន្ទាប់ពីកូនបានធ្វើរួចកុំភ្លេចយកទៅឲ្យប៉ាម៉ាក់របស់កូនជួយពិនិត្យមើលថាតើកិច្ចការរបស់កូនពិតជាបានស្អាតនិងត្រឹមត្រូវដែរឬទេចាសូមអរគុណ